ំពុងទីបចោ KAP សញ្ញា Apple Pie ធានាការប្រើប្រាស់លើសពី50ឆ្នាំអាចរងនៅសម្ពាធទឹកខ្ពស់គង់វងរឹងមាំយូរអង្វែងភ្នាក់ងារបណ្ដាញព័ត៌មានអប្សរា ANN បានដាក់ពាក្យប្តឹងកម្លាំងនគរបាលព្រំប្រទានកម្រិតស្រាលទៅកាន់អយ្យការសាលាដំបងខេត្តសៀមរាបកាលពីព្រឹកមិញនេះភ្នាក់ងារបណ្ដាញព័ត៌មានអប្សរា ANN ប្រចាំខេត្តសៀមរាបកាលពីព្រឹកមិញបានដាក់ពាក្យបណ្ដឹងដោយប្តឹងកម្លាំងនគរបាលព្រំប្រទានកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបដែលបានចុះអនុវត្តដីកាច្រឡំឈ្មោះទៅកាន់អយ្យការសាលាដំបងខេត្តសៀមរាបហើយពីករណីរំលោភលំនៅឋានរំលោភកតបកិច្ចនិងបំផ្លាញកិត្តិយសលោកតាំងហូភ្នាក់ងារព័ត៌មានរបស់បណ្ដាញព័ត៌មានអប្សរា ANN ខេត្តសៀមរាបបានដឹងថាលោកបានដាក់ពាក្យបណ្ដឹងរួចហើយនៅព្រឹកថ្ងៃទី15ខែកុម្ភៈនេះដោយបានប្តឹងលោកហុងប៊ុនហៅនាយរងការិយាល័យព្រំប្រទាន់នាយរងការិយាល័យនគរបាលព្រំប្រទានកម្រិតស្រាលខេត្តសៀមរាបពីករណីរំលោភលំនៅឋានរំលោភកតបកិច្ចនិងបំផ្លាញកិត្តិយសសូមបញ្ជាក់ថាកាលពីវេលាម៉ោង8ព្រឹកថ្ងៃទី12ខែកុម្ភៈឆ្នាំ2016កម្លាំងនគរបាលព្រំប្រទានកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានចុះអនុវត្តសាលដីកាច្រឡំឈ្មោះដោយឃាត់ខ្លួនភ្នាក់ងារសារព័ត៌មានរបស់ស្ថានីយ៍ទូរទស្សន៍អប្សរាគឺ ANN បង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋនៅចំណុចភូមិវត្តបូសង្កាត់សាលាកណ្ដាលក្រុងសៀមរាបក្រោយមកលោកផឹងចិនដារ៉េតនាយការិយាល័យព្រំប្រទានកម្រិតស្រាលខេត្តសៀមរាបបានធ្វើការបកស្រាយមួយទៅកាន់ស្នងការខេត្តដោយថាខ្លួនគ្រាន់តែហៅលោកតាំងហូដើម្បីផ្ទៀងផ្ទាត់ឈ្មោះប៉ុណ្ណោះការបំភ្លឺនេះត្រូវបានលោកតាំងហូបដិសេធដោយថាការបកស្រាយរបស់លោកផឹងចិនដារ៉េតនាយការិយាល័យកម្រិតព្រំប្រទានកម្រិតស្រាលខេត្តសៀមរាបដែលលើកឡើងគឺមិនទទួលស្គាល់អនុវត្តខុសរបស់កម្លាំងរបស់លោកនោះទេលោកតាំងហូបានចាត់ទុកថាការបកស្រាយរបស់ផឹងចិនដារ៉េតគឺជាការដោះសារដែលខុសពីការពិត